ឥឡូវយើងធ្វើមួយបានស៊ីអាឥឡូវក៏តណាចាំយើងលួចឥឡូវយើងហូកលែកលាក់ពួនសិនមកអេហើយមកឆែម្នាក់ឯងអេហ្នឹងទៅណានេះវិញអឺស៊ីមឆែរចកពោះមិនវិញអត់មានស្កែនឆ្មៃអងរបស់ជើងផាសអ៊ូចកពោះទៀតស៊ីស្អាតនោះដល់ចែកមកអញស៊ីស្អាតដែរអូតិចហើយមើលពូនោះពូនោះដូចជាប្រហែប្រហែអ្ហ៎មើលស្នែកនោះស្នែកឯងប្រហែប្រហែអឺពូនោះមែនមកទៅកណ្ណាក៏ឃើញពូនឹងដែរអឺឪពុកនឹងកំពុងបញ្ឆោតញ៉ាំអញ្ចឹងយើងកំពុងបញ្ឆោតគាត់ហូបអឺអឺឥឡូវលាក់ហូបឡៃលាក់ពូនទៅអេហើយមកបញ្ឆោតអ្នកឯងអេហ្នឹងទៅណានេះវិញឥឡូវយើងធ្វើមួយបានស៊ីអាឥឡូវក៏តណាចាំយើងលួចឥឡូវយើងហូបឡៃលាក់ពូនសិនមកមកលាក់ពូនឡៃនេះតាមយើងអឺ។ស៊ីមឆារចកពោះមិនវិញ។អត់មានស្កែនឆ្មៃ។ដល់ហើយបាត់ជើងផាសអ៊ូចកពោះ។អូ។អូហ្វេស៊ីអត់អាពោះចកពោះកូនអាចកូនអីមកវិញ។មកទៅទៅខ្លួនសិន។អូយ។យ៉ាក់មកពោះនេះ។មកពូហែហោពូនេះតបាក់គេតបាក់គាត់ដាក់អ៊ឹមនេះមកនេះពូនេះមកហាឡាអ៊ឹមយ៉ាងណាអូចាឆ្ងាញ់អ៊ឹមไอ้คนลบๆเนี่ยครับซ้อขอครับអត់ទេឡាយបងមកអីយ៉ាមកស្ពេងអូខេអ
អូគេគេຕົកទឹកហើយដូចយ៉ាងធូពុះតិចប៉ុន្តែឆាវមួយស៊ីមិនឆ្អែតវិញហើយវ៉ាតែមិនឆាវមកស៊ីមិនកាចុះអីមិនឆាវតណាអីមានមនុស្សទេអឺព្រឺព្រឺទីខ្មោចទៅអូយខ្មោចមែនតើអើយ